ឹងជាតសូមនមស្ការចំពោះគុណបរតនត្រ័យនមស្ការចំពោះព្រះគ្រូបេតរៈស័យវងតនធ្វើសមណភាពគ្រប់កក្រែងពុគុណម្ចាស់សតេបាឡោសុខសុភ័យគុណម្ចាស់ខិនសភានិងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជានឹងមេត្តាបេតាកូនប្រុសកូនស្រីនឹងនៅក្នុងថ្ងៃនេះគេថារៀបអភិពីកូនប្រុសស្រីនីសុខហេងហើយនឹងអាចដារីបនឹងគឺជាថ្ងៃមួយដែលថាជាថ្ងៃប្រព្រឹត្តទៅដើម្បីមង្គលមង្គលការណានឹងចឹងបាននិមន្តប្រសំមកពីវត្តគ្រូតវណ្ណគុលតឹងចម្រើនព្រះបរិទ្ធក៏ដូចជាវត្តខ្លីចឹងទៅចឹងស្ដាប់បានតួនាទី5មិញហ្នឹងទិញចាំទៅហ្នឹងហើយតិចទៀតទៅហ្នឹងគឺត្រូវអនុវត្តនេះយើងតន់នេះដល់ចាប់ផ្ដើមពីស្អែកខាងស្អែកទៅអនុវត្តតួនាទីហ្នឹងទៅណាហ្នឹងហើយធ្វើបានណាទៅតាមគុណចាស់ប្រាប់មិញណាតួនាទី5ហ្នឹងទៅចឹងអាភិបអត់មានអីវែងឆ្ងាយទេអាភិបចង់លើកយកមកគឺថាធัวព្រះដែលនាំឲ្យយើងបានជួបគ្នាឲ្យយើងបានប្រព្រឹត្តទៅដោយមិនបែកបាក់គ្នានឹងគឺមានធัวច្រើនក៏ប៉ុន្តែគ្រាន់លើកមួយគឺធัวខន្តីចេះអត់បងមិនមែនខន្តីញោមទេណាណាណានឹងមិនមែនយើងយកមកនិយាយអញ្ចឹងយើងសើយើងអីអញ្ចឹងទៅប៉ុន្តែនេះគឺជាធាតពិតសម្រាប់កូនប្រុសស្រីសម្រាប់ពេលដែលយើងរៀបការមង្គលការហ្នឹងគឺថាធัวហ្នឹងគឺសម្រាប់ប្រចាំហ្មងបើកាលណាអត់មានធัวខន្តីយ៉ាងម៉េចឃើញហ៎ពេលប្តីមកឆុងទៅប្រពន្ធយ៉ាងម៉េចដាក់ឆាងទៅវិញយ៉ាងម៉េចអូយ៉ាងម៉េចដែរបែកចានបែកឆ្នាំងបែកទូទัวហ្នឹងណាហ្នឹងហើយស្អីក៏គប់ស្អីក៏កវែងស្អីក៏នេះដែរឲ្យតែយកឈ្នះគ្នាណាអានោះដល់ខ្សែដល់ខ្វះធរខន្តីខ្វះការអត់ធន់ហ្នឹងអាចឹងណាអញ្ចឹងសំខាន់ណាបើយើងបានគ្នាជាប្តីប្រពន្ធហើយចាប់ផ្ដើមថាអាត្មាអញទោះបីជារឿងរ៉ាវហ្នឹងវារឿងតិចក្តីរឿងក្តៅក្តីត្រូវតែអំណត់អត់ធន់អញ្ចឹងណាអឺបើមិនអញ្ចឹងទេអត់បានទេហើយដូចយើងអង្គុយចុកជើងអត់ណាចុកជើងហ៎ណាបើទ្រាំថាអូអញចុកជើងមែនតែអង្គុយស្ដាប់ធន់លោកឲ្យចប់អាហ្នឹងល្អអាហ្នឹងរៀនអត់ធន់ហើយណាដល់ពេលយើងអនុវត្តយ៉ាងណែថាអត់ដល់ពេលអញបានគ្នាជាប្តីប្រពន្ធប្រកាសជាមានរឿងខ្លះយល់ទេអូរឿងហ្នឹងមិនមែនទេរឿងទូចក្តីរឿងធំក្តីដែលស្មានលើកមកវាមិនមែនចេះតែផ្អែមបលែរហូតទេមែនទេមិនមែនថាអូយបងអើយបានអីហូបហ្នឹងហើយពេលថ្ងៃខ្លះមកមុំមកអឺអាតប៉ែបានអីហូបមានចឹងដែរណាញោមដល់ប្តីនោះយ៉ាងម៉េចទ្រាំបានទេនិយាយមិនចេះហៅអីចុះឡើងចុះឡើងចុះហៅគ្នាអាទៅមកទៅមកវាយគ្នាក៏មានដែរអាហ្នឹងដោយសារប៉ុន្តែអាមិនចង់ឲ្យបច្ចេះនិយាយពាក្យអសរោះចឹងហ្នឹងណាចង់និយាយថាវាអត់ចេះតែផ្អែមរហូតទេហើយក៏វាអត់ចេះតែស្រឡាញ់ល្អល្អរហូតដែរភាសាចាស់លោកថាម៉េចចាននៅក្នុងរាវគង់តែម៉េចគង់តែរំដំគង់តែប៉ះយ៉ាងណាមិញការរស់នៅជាមួយគ្នាវាអត់មានចេះតែថាស្រឡាញ់គ្នារហូតអត់មានការឆ្លោះគ្នាអីខ្លះទេព្រោះអាចិតខឹងចិត្តនេះនឹងវានៅមានណាញោមដែរទាំងអាត្មាគុណចាស់ហ្នឹងនៅជាមួយគ្នានៅតែស្រួលផងនៅតែមើលមុខយល់ណានឹងមើលបុព្វៈគុណចាស់អញ្ចឹងទៅវាមានអាមោមៅផ្លែនផ្លែដែរណាញោមណាអញ្ចឹងប្រពន្ធប្តីហ្នឹងវាអត់មានចេះតែញឹមរហូតទេវាអត់មានចេះតែមិនប្តីមកវាធ្វើការមិនបានប្រពន្ធអញមុខស្អុយប៉ែអញ្ចឹងចុះកើគាត់មោមៅមើលកូនមើលអីច្រើនហើយយើងតែឲ្យគ្នាញឹមរហូតមិនបែរណាអញ្ចឹងយើងត្រូវរៀនអត់ធន់ហើយរកស្វែងយល់គ្នាបានច្រើនទៅអញ្ចឹងរស់នៅមួយគ្នាបានសុខហើយយល់ហើយណាតែចាប់ពីពេលហ្នឹងទៅរៀនទៅហើយទៅបងដូចជាយើងរៀនអីគេទទួលទានមតិគេហៅមីហលហ្នឹងដែរមីហល7000អីហ្នឹងណាដាក់ទៅហូរទឹកភ្នែករាវណាតែបើយើងអត់រៀនទទួលទានណាមតិហ្នឹងទេគឺអត់អស់ហើយបាទមីមួយកំប៉ុងហ្នឹងមែនទេអញ្ចឹងយ៉ាងណាមិញ
យើងត្រូវជួបចឹងហ្នឹងវាមានផលជូរវាមានល្វីងវាមានប្រៃរសជាតិនៃជីវិតរស់នៅជាមួយគ្នាណាយល់ហើយណាហ្នឹងត្រូវរៀនអត់ធន់រឿងអីក៏ដោយរឿងធ្ងន់រឿងស្រាលយ៉ាងណាយើងត្រូវដោះស្រាយយើងកុំយកកំហឹងទល់នឹងកំហល់យល់ហ៎កុំយកកំហឹងទល់នឹងកំហល់យកចំនួនយកមកឆ្លោះគ្នាអត់បានទេយើងត្រូវរៀនអត់ធន់ព្រោះថាយើងមិនស្រឡាញ់គ្នាត្រឹមមួយថ្ងៃពីរថ្ងៃចាប់ពីពេលហ្នឹងទៅរហូតដល់មានកូនមានអីច្រើនទៀតអញ្ចឹងយើងយកអាធរអត់ធន់ហ្នឹងពេលដែលយើងអត់ចេះឆ្លោះគ្នាយើងអត់មានតំណាស់គ្នាហ្នឹងឯងកូនក្រោយក៏រៀនតាមយើងដែរអញ្ចឹងណាអញ្ចឹងសូមអនុមោទនីហ្នឹងឯងផ្លៃប៉ុណ្ណឹងទេអត់ធន់ណារៀនអត់ធន់បើ